វា convert ទៅជា text អញ្ចឹងខ្ញុំចុចកន្លែងនេះមក convert បាទ convert text មកអញ្ចឹងវាឲ្យយើងឧទាហរណ៍ថាវាមានអីគេខ្លះ how to become អីអញ្ចឹងវាសរសេរ define your need and expertise choose platform ឬក៏អីចឹងដោយសារការសរសេររបស់យើងវាជួនកាលយើងអត់បានដក clear អីអញ្ចឹងគឺវាឲ្យវាព្យាយាម detect របៀបម៉េចឲ្យយើងឲ្យបន្ទាប់មកយើងអាច copy អាហ្នឹងទៅយើងយកទៅដាក់នៅក្នុង note ទៅបាទជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុង channel YouTube បាទឬក៏នៅក្នុងបណ្ដាញសង្គមផ្សេងផ្សេងថ្ងៃនេះដែរខ្ញុំសូមបង្ហាញនៅមុខងារមួយដែលខ្ញុំគិតថាវាល្អដែរសម្រាប់អ្នកសិក្សាអ្នកធ្វើការឬក៏អីចឹងណាដែលតាក់ទងជាមួយនឹងការប្រើប្រាស់ការកត់ចំណាំ note បាទ take note បាទនៅក្នុងទូរស័ព្ទហើយថ្ងៃនេះដែរខ្ញុំបង្ហាញពីកម្មវិធី note នៅក្នុង S25 Ultra បាទហើយជាដំបូងបាទម្ដងជាថ្មីម្ដងទៀតសូមស្វាគមន៍មកកាន់ Channel Galaxy Tip KH បាទដែលផ្ដោតសំខាន់ទៅលើការប្រើប្រាស់មុខងារនៅលើទូរស័ព្ទដៃហើយភាគច្រើនគឺនៅលើ Galaxy devices បាទអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងមុខងារមួយដែលយើងហៅថាដែលយើងប្រើប្រាស់ប៊ិចសម្រាប់កត់ចំណាំអីផ្សេងផ្សេងហើយបន្ទាប់មកទៀតគឺយើងឲ្យវាជួយconvert ទៅជាការដូចវាថាពីការសរសេរដៃទៅជាការ typing អញ្ចឹងណាបងប្អូនបាទ OK អញ្ចឹងកុំឲ្យខាតពេលវេលាយូរគឺយើងអាចចូលទៅក្នុងមុខងារ note របស់យើងបាទខ្ញុំសូមបញ្ជាក់បន្តិចដោយសារនៅលើនេះគឺខ្ញុំបិទ screen អញ្ចឹងវាធ្វើឲ្យឃើញរៀងចំណាំងផ្លាតណាបាទអញ្ចឹងខ្ញុំចូលទៅ note បាទធម្មតាចូលទៅ note ដំបូងហ្នឹងគឺបងប្អូនគ្រាន់តែចុចនៅក្នុងហ្នឹងបាទហើយយើងសរសេរមកឧទាហរណ៍ថាដោយសារខ្ញុំសរសេរដៃបាទខ្ញុំអាចសរសេរទៅឧទាហរណ៍ថាខ្ញុំចេះតែសរសេរណាអីសរសេរទៅប៉ុន្តែសំខាន់ឲ្យវាជឲ្យវាដឹងដែរថាការសរសេររបស់យើងវាមិនជួនកាលតែសរសេរមើលអត់យល់ក៏អត់អាចជួយកំណត់បានដែរឧទាហរណ៍ណាបាទ how ហ្នឹងហើយ how to become a content creator បាទអញ្ចឹងខ្ញុំមានមកឧទាហរណ៍ថាអូអីគេខ្លះអញ្ចឹងខ្ញុំចេះសរសេរទៅបងប្អូនកុំប្រកាន់អីកុំប្រកាន់អា notification អីហ្នឹងវារៀងញ៉ៃញ៉ៃតិចបងប្អូនដោយសារមានច្រើនបាទ expertise ខ្ញុំលុបបន្តិចសិនទៅបាទបាទ OK ឥឡូវខ្ញុំគិតថាខ្ញុំសរសេរតែប៉ុណ្្នេះសិនចុះដោយសារវាច្រើនពេកអានេះយើងគ្រាន់តែឧទាហរណ៍ឲ្យបងប្អូនមើលទេអញ្ចឹងពេលដែលយើងកត់សរសេរហើយហើយបន្ទាប់មកទៀតគឺយើងយកអាមុខងារនេះបាទបងប្អូនឃើញទេប៊ិចនេះបាទនេះកន្លែងនេះបងប្អូនហ្នឹងហើយកន្លែងនេះរូបនេះណាអូមុននឹងមិញផ្លិចថត screen ឲ្យបងប្អូនមើលចប់ប្រយបាទអញ្ចឹងខ្ញុំសរសេរហើយបន្ទាប់មកខ្ញុំចុចកន្លែងនេះនេះបតុងនេះនេះកន្លែងនេះខ្ញុំគ្រាន់ចុចមកចុចប៉ក់អញ្ចឹងវាមាននេះ align handwriting បើសិនជាក្នុងការងារមួយដែលវាឲ្យយើងសេរីឲ្យវាត្រង់ណាឥឡូវខ្ញុំសាកឲ្យបងប្អូនមើល align handwriting ខ្ញុំចុចអញ្ចឹងមកវានឹងព្យាយាមសេរីឲ្យវាត្រង់ហើយបាទន័យថាយើងសរសេរវាអញ្ចឹងយើងឲ្យវាទៅរៀងត្រង់ឲ្យយើងអញ្ចឹងទៅអញ្ចឹងខ្ញុំអត់ទេខ្ញុំចង់ឲ្យវា convert ទៅជា text អញ្ចឹងខ្ញុំចុចកន្លែងនេះមក convert បាទ convert text មកអញ្ចឹងវាឲ្យយើងឧទាហរណ៍ថាវាមានអីគេខ្លះ how to become អញ្ចឹងវាសរសេរ define your need and expertise choose platform ឬក៏អីចឹងដោយសារការសរសេររបស់យើងវាជួនកាលយើងអត់បានដក clear អីអញ្ចឹងគឺវាឲ្យវាព្យាយាម detect របៀបម៉េចឲ្យយើងឲ្យបន្ទាប់មកយើងអាច copy អាហ្នឹងទៅយើងយកទៅដាក់នៅក្នុង note ទៅបាទបានន័យថាយើង convert ហើយហើយយើងយកទៅសរសេរដាក់នៅក្នុង note តែម្ដងហ្មងទៅឬក៏បើសិនជាច្រើនក៏យើងអាចឲ្យវាសង្ខេបអីដែរអញ្ចឹងណាអញ្ចឹងដើម្បីងាយស្រួលខ្ញុំគ្រាន់តែadd to note មកបាទ new page before ឬក៏បាទខ្ញុំដាក់មកនេះនៅក្នុង note នេះបាទអញ្ចឹងខ្ញុំសេរីតិចតិចមកបាទខ្ញុំចេះ និយាយចំគឺពេលដែលយើងធ្វើហើយគឺបងប្អូនអាចមើលទៅយើងគ្រាន់តែរៀបចំវាតាមហ្នឹងទៅបាទបន្ទាប់មកហើយអញ្ចឹងណាវាតែប៉ុណ្្នឹងឯងបងប្អូនខ្ញុំគិតថាអានេះវាជា tip មួយសម្រាប់បងប្អូនងាយស្រួលនៅក្នុងការប្រើប្រាស់បាទហើយបន្ទាប់មកបើសិនជាយើងគិតថាយើងចង់ធ្វើអីទៀតតាក់ទងជាមួយនឹង AI យើងអាចប្រើមុខងារមួយចំនួននៅក្នុងនេះទៀតណាឧទាហរណ៍ថាយើង check មើល grammar spelling តើយើងសរសេរត្រូវអត់ប្រើ grammar ត្រូវអត់យើងដាក់អញ្ចឹងទៅវា show correction នេះបន្ទាប់មកវានឹងព្យាមរកយើងហើយនេះខ្ញុំត្រូវតែរៀបចំចេះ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 អាហ្នឹងមិនត្រូវអញ្ចឹងយើង replace ទៅឃើញទេបងប្អូនបានហើយនេះ OK បាទអញ្ចឹងថ្ងៃនេះគឺវីដេអូខ្ញុំចង់បង្ហាញតាក់ទងជាមួយនឹងមុខងារប្រើប្រាស់ Note កត់សម្គាល់កត់ចំណាំអីមួយនៅក្នុង Samsung Note ហើយដែលខ្ញុំបង្ហាញហ្នឹងគឺនៅលើ Galaxy S25 បាទបើសិនជាបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍បងប្អូនអាចជួយ share វីដេអូនេះផង like subscribe channel YouTube នេះមួយផងណាហើយកុំភ្លេចជួបគ្នានៅក្នុងវីដេអូក្រោយជាចុងក្រោយកុំភ្លេចជួយ subscribe channel YouTube នេះផងដើម្បីទទួលបានវីដេអូថ្មីថ្មីទៀតបាទជំរាបលាអរគុណជួបគ្នាក្នុងវីដេអូជួបគ្នានៅក្នុងវីដេអូក្រោយជំរាបលាដោយសារការថតមានកំហុសបច្ចេកទេសបាទ bye bye ជំរាបលាបាទ។